xâm nợi. Thay rô khơi chùm lạ nệ xì móng hay an thái chê vật thọ bờ rán ai dụ chương mùi bọn chân nằm. Thamay nếp tù ca chạp rộm tờ lưu rương ra mùi rô bọc thái đã bộ kê bàm bỏ đất ở rương đòi xâm đánh thả. Rô khơi vật thọ bờ rán đã chế nệ xì móng cóp chùm rơ mình đọc đọc xong tì mai phong. Thơ vợ ơ mùa hai chốn non khi nè hùa chất xông bày tè thay khi nè anh có tù tù dục mình bản đại. Các bị bèl thamay thamay con lòng tên nê xà bùa rô miên thay bàm sọp sai âm pi ca rô khơi vật thọ bùa rán, góp nơ khăn nông đầy đà chê chùm lạc bà nế. Hơi à hàng thá, vì cử chê rụp chùm lạc khăn nông tù sơ vọt tị đọc ra mùi, mên ả dụ ca chê mùi bọn chân nằm. Thơ vợ ơ bà tù ca hùa chất nâng tù tù dục mình bàn tòa tay xo pi bà chê chôn thay khi nè anh có nôm khăn nế sợi chùm ọ. Chùm vĩnh rụp bọ cùng hơi nít. ប្រទេសថៃបានប្រកាសថាពួកគេបានរកឃើញរូបចម្លាក់ក្បាលអ្នកនេះធ្វើឡើងអំពីថ្មភក់ ដោយ ជីក ឃើញ នៅ ក្នុង ទី តាំង មួយ កន្លែង ចំណែក ឯ រូប ចម្លាក់ ដែល គេ អះ អាង ថា សល់ ពី សម័យ បុរាណ នេះ ក្នុង រូប ភាព ជាក់ ស្ដែង គឺ មិន ដូច អ្វី ដែល ពួក គេ សរសើរ ហើយ ក៏ លើក ឡើង នោះ ទេ មើល ទៅ សុទ្ធ តែ ជា ការ ប្រឌិត ដើម្បី ទាម ទារ ចំណាប់ អារម្មណ៍ តែ ប៉ុណ្ណោះ ជា ពិសេស បើ ក្រឡេក ទៅ មើល ជម្រៅ ដែល រូប ចម្លាក់ នោះ ត្រូវ បាន ជីក ឃើញ គឺ មាន ជម្រៅ ត្រឹម តែ 5 សង់ទីម៉ែត្រ តែ ប៉ុណ្ណោះ លើស ពី នោះ វា ត្រូវ បាន រក ឃើញ ក្នុង ដី ចម្ការ ដែល គេ ធ្វើ ការ ដាំ ដុះ ជា ប្រចាំ ទៀត ហេតុ អ្វី បាន ជា ទៅ មក ឃើញ អី នៅ ពេល នេះ ទៅ វិញ អ្វី ដែល កាន់ តែ គួរ ឲ្យ អស់ សំណើច ទៀត នោះ រូប ចម្លាក់ ក្បាល នេះ មិន ឃើញ មាន ក្បាច់ រចនា អ្វី ឡើយ ប្រៀប ដូច ជា ជាង ចម្លាក់ មិន ចេះ ធ្វើ អញ្ចឹង រត់ តែ ហួស ចិត្ត ទៀត នោះ ចម្លាក់ នេះ ប្រកាស ណាស់ ថា ធ្វើ អំពី ស៊ីម៉ង់ ព្រោះ នៅ មាន ដាន កំតិក ស៊ីម៉ង់ នៅ ឡើយ ជុំវិញ កន្លែង កប់ នោះ